ទស្សនវិជ្ជាជំនាញមិត្តឥឡូវនេះយើងកំពុងតែទស្សនាកម្មវិធីប្រដាល់ថ្ងៃសៅរ៍របស់មណ្ឌលទទួលកម្ពុជាសៀមស៊ីនៅក្នុងព្រឹត្តិការណ៍នៃការប្រកួតដណ្ដើមប្រាក់លានម៉ារ៉ាតុងពីភេសជ្ជៈប៉ូវកម្លាំងកោជលនៅក្នុងសប្តាហ៍នេះកម្មវិធីនឹងនាំយកនៅសមាជិកកីឡាករដែលជាបេក្ខភាពត្រូវប្រកួតដណ្ដើមប្រាក់លាននៅក្នុងសប្តាហ៍នេះកំដររងទស្សនវិជ្ជាជំនាញភាពដែលមានកីឡាករគុណខ្មែរ២រូបនិងកីឡាករគុណថ
ដែលជ្រះទាំងពីររូបនឹងត្រូវប៉ះគ្នានៅវគ្គដាច់ព្រាត់ដែលរៀបចំឡើងនៅចុងកម្មវិធីតែម្ដងគឺប្រកួតពេញ5ទឹកសម្រាប់ការប្រកួតក្នុងដើមប្រាក់លានក្នុងសប្ដាហ៍នេះគឺស្ថិតនៅក្នុងប្រភេទទម្ងន់ 63 គីឡូក្រាមកន្លះមុននឹងឈានចូលដល់ការប្រកួតខ្ញុំបាទក៏សូមអរគុណផងដែរដល់ម្ចាស់បឋមកម្មវិធីគឺកូជលបង្កើនធម៌ពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 ជាបាតកសុំជួននៅសមាជិកគូប្រកួតជម្រុះជុំទី1នៅពេលនេះតម្រូវទៅលើលោករៀមតូសលជាបាតកសុំជួននៅសមាជិកគូប្រកួតជម្រុះជុំទី1ដោយតទៅបង្គោលក្រហមស្លៀកខោពណ៌ក្រុមឆ្នោតសទម្ងន់ 63 គីឡូក្រាមកន្លះធ្លាប់ប្រកួតជំនួនមួយរយដប់ពីរដងជាអ្នកបែតសប្រាំបីដងចាញ់ម្ភៃដងនិងស្មើបួនដងក៏ធ្លាប់លូនដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន20ពីរដង ចំណែកឯដៃគូប្រកួតរបស់គេបង្គោលខៀវស្លៀកខោពណ៌ខៀវឈ្នុតសទម្ងន់ 63 គីឡូក្រាមកន្លះដូចគ្នាធ្លាប់ប្រកួតចំនួន56ដងជ្រះ3 6ដងចាញ់ 15 ដងនិងស្មើ2ដងក៏ធ្លាប់ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន5ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់នួនដេងជីមគ្រូបង្ហាត់គឺលោកណាំផេតសោថានធីប ត្រីការប្រកួតម៉ារ៉ាតុងជូលនៅស្ថានីយទូរទស្សន៍ស៊ីនស៊ីចូលដល់សប្តាហ៍ទី4ហើយក្រោយពេលប្រមុនរដ្ឋកាលនៃការដណ្ដើមដែលគាត់កន្លងផុតទៅបាទហើយជំនួសជាគូនេះក៏ជាគូសងសឹកដែរផាន់ក្រួនធ្លាប់មានប្រវត្តិជួបជាមួយនឹងជែកមុនដេងជីមបាទធ្លាប់មានប្រវត្តិជួបជាមួយជែកមុនដេងជីមតាំងតែពីឆ្នាំ2015មកនោះបាទហើយការនោះគឺ ផាន់ក្រួនបាទធ្លាប់ឈ្នះពិន្ទុលើជែកនួនដេងជីមយើងក្រោយទៅពីប៉ះជែកនួននៅលើសង្វៀនរបស់ CBS ផាន់ក្រួនក៏ធ្លាប់ឈ្នះធំមុនតយុទ្ធភូមិផាន់ក្រួនធ្លាប់ចាញ់ខ្វាងមុនផាន់ក្រួនធ្លាប់ឈ្នះសង់ទិនបាទប្រៃអណត្តហែលហើយចុងក្រោយបុតគឺឈ្នះឆាតឆៃស៊ីបាននុនដោយពិន្ទុចំណែកឯជែកនួនបាត់បលោកមកស្រុកខ្មែរបើតាមរយៈ CBS គឺតាំងតែពីឆ្នាំ2015ឆ្នាំ2015គាត់មកភ្លាមនេះគាត់ប៉ះផលសភ័នមានអីខឹមបាទពីទឹកផលសភ័នវាយសលប់សលប់ទៅបើដល់ទឹកទី2ដល់លើកទី2ដល់ស្រុកខ្មែរទៅប៉ះហាន់ក្រមនឹងហើយដែលចាញ់ផាន់ក្រមនៅបន្ទុហើយលើកទី3ទៀតមកដល់ស្រុកខ្មែរជាលើកទី3គឺប៉ះជាមួយរឿងសរត់រឿងសរត់វាយគាត់សលប់ទឹក3ទៀតហើយ ឆ្នាំ2018កាលនោះវ័យចុងឆ្នាំចាញ់រឿងសរត់ដើមឆ្នាំ2018ស្នើគ្រូមកបានប្រមូលតណែនាំឲ្យបានប្រកួតចោលសឹកជាមួយរឿងសរត់ក៏វ័យរឿងសរត់ចោលសឹកបានសម្រេចវិញដោយឈ្នះពិន្ទុលើរឿងសរត់ហើយដល់ពេល6ខែក្រោយមកប៉ះជាមួយមាសចាន់មានក៏ឈ្នះពិន្ទុលើមាសចាន់មានទាំងពីររងចុងក្រោយគឺជែកនួនបាទឈ្នះបាទ ຈັ່ງນີ້ຄືជាການປະກວດដល់ແຕກດາລໃນដល់ខែ 8 ເບາະຍັງເດີ້ຄື 1 ខែ 1 ខែ
ត្រឡប់មកវិញក្រោយពេលដែលគាត់ឈ្នះជាចាំមានអញ្ចឹងត្រឡប់មកវិញលើកនេះប៉ះផាន់ក្រួនប៉ះសងសឹកផាន់ក្រួនផងហើយជាការប្រកួតលុយធំផងបាទបាទរតុងគោជុលជុំទី1វ៉ៃតេ3ទឹកក្នុងមួយទឹកមាន3ទៅទី2អញ្ចឹងបានលុយថ្លៃខ្លួនមកសារដល់ពេលអ្នកដែលឈ្នះឡើងទៅជុំទី2បានមកសារទៀតបាទឡើងទៅជុំទី2ខ្ញុំប្រៃព័ន្ធនេះឈ្នះបាន 1,000 ជាប់គ្នាជាលើកទី2ជាប់គ្នាចុងក្រោយឆ្នាំ2015ឥឡូវនេះ2016 3ឆ្នាំហើយចរិតតា2ខានជាប់គ្នាគេខ្លួនមិនដែលឈ្នះម៉ារ៉ាតុងទេឯផាន់ក្រួនធ្លាប់បានឡើងមកវគ្គម៉ារ៉ាតុងផ្ដាច់ព្រាត់ទីដង ប៉ុន្តែបានត្រឹមតែលេខ2ឥឡូវនេះជាឱកាសរបស់ផាន់ក្រួនលើកទី3មកលេងម៉ារ៉ាតុងគោជុលចាំមើលផាន់ក្រួនធ្វើបានប៉ុណ្ណាបាទមានតែ3ទឹកទេគាត់ឆ្វេងរបស់ជេកនួនខ្មែរយើងមានពាក្យហៅដែរគឺជេកនួនជេកស្នាប់មុខជេកណាម៉ាហ្នឹងបាទគឺជេកនួន ជេកនួនគាត់ស្ដាំម្ជើងបាត់ប្រាជាប់បន្ទាល្អណាស់បើបន្ទាល្អណាស់ឯផាន់ក្រួនបាត់ដល់ពេលលេខកឡូហុកបីកឡាស់នេះកឡាស់ខ្លួនទេបាត់ពេលលេខលើនៅស្គត់បាត់ជួយមិនបាត់ខ្ចៃញើទៅតាមពន្សួរដៃរបស់ផាន់ក្រួនតែជេកនួនទៅឈរនឹងដដែលទេតាំងគុំមួយមួយមាត់មួយធា ញោចជេកនួនញោចបសាទៀតផាន់ក្រួនមួយមួយទុកស្ដាំតាមបីស្ដាំវិញជេកនួនដោះខ្លួនថយផងតារិកស្ដាំពីផាន់ក្រួនស្ដាំស្ដាំថែទៀតថាទៅលើជេកនួន ໃຫຍ່ດູກະດັ່ງສະດາມໄວ້ແຖກກ້ອມມັດຊ່ວຍຂອງພັນກ້ອນຣີຄູນຈຶ່ງບົນບັດຕິດອັນຍາກະດານລູກຮຽບກະຊາຍປັດຈຸບັນໂຈດຈະບໍ່ຕໍສະດາມຊ່ວຍປີໃດເຈກດູກະຖອຍມັດສະດາມ 1 ตัดช่วยไม่ไปเจกนวลพันกรอนได้โจ้ได้เจ็กเรียกกันดาวดาวตรูให้ก็ตัดช่วยจับเจ็บตัดเวงมัดปราโจ้เต้ดาวเกิ้งเกิ้งจะไปรับพันกรอนเนี่ยพระราชครับตุ๊กใครวงโตแสนใจเนี่ยพระดาวมาไปแทนปรีเวงฝั่งเนี่ยพระดาวมาไปแทนปรีรัม 5 นาทีจนกระทั่งตระกูลนำรบพันกรอนพันกรอนทุ่มช่วยในเรื่องสะพานยังบัดหมดทุนเด็กคนนั้นไปตระกูลนำอะไรกินโจมกึ่งบานโป้งอะไรนึกบานโป้งจับเงินตกตะวันตะโบมวยตามตำนาบัดตามตำนาเรียนเรียนล้วนแต่ตั้งปีบัดมันกระโจมกลางเป๊กบัดมันจับรถกลางเป๊กมันถอยกลางเป๊กคือตามตำนาเฮ้ยมันตึกกับบ้านก็ลองพัฒนาได้กินคุณไทย ตัดมาจากเรียนตัดมาจากเรียนตัดมาเรียนแล้วนะก็ไปเจอเงียบโอ้ยดีต่อเราต่อสมาร์ทเลยพันกดตามมวยตีไปโจ้ใบตีไปบ่ไปลงเงยบุกกระบอกเจ๊กบัดปิดที่เจ๊กบัดตัดมาบนเดียเจ๊กบัดอ่ะโอ้ตามไปพันกดตัดจุดเจ๊กบัดกำลังกำลังกำลังกระโจมตัดเจ๊กบัดพันกดโรยจบเจ๊กบัดเข่าบ่ไปไม่ขอจังไปพันกดมันต้องมาเลย ยกแต่ใจรวยตุ๊กตุ๊กเจิงพันกรอนรวมตัวเรื่องร้อนอ่ะยกตุ๊กตัวไปยังไงพันกรอนเจ็บรวมไปแต่โชว์เต็มไปเลยพันเจิงมันปังกระดาษเด้พันกรอน
ตกลงนั้นก็เลยกระดาษมาใบ
ចាប់ជើងចូលជួយប្រៃវិញជុំក្នុងទៅវិញទៅមកចុះក្រុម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 ទៅវិញ
Kron, Ban Oi Pratu, Has Prabuntu, and Has Prambai, Bong Kul Kiu. Chai Kron, Luk Chirit, Ban Oi Pratu, Has Prabuntu, and Has Prambai. Chai Kron, Luk Un Cameron, Ban Oi Pratu, Luk Kiria, Kiu Has Prabuntu, and Has Prambai. Ning Chai Kron Chung Krai, Luk Tisrin, Kaban Oi Pratu, Has Prabuntu, ទូលនឹង 58 ជ័យជំនះមិនឯកឆានបួនមួយបានទៅលើកីឡាករបង្គោលខៀវជេកនុនដេងគីអបអរសាទរមិនឯកឆាន